ឆ្មាវៀងត្រីវៀងនៅក្នុងវៀងឆ្មាមកពីណាអូកោវ៉ាណែតែតបដៃព្រាកទូរស័ព្ទគាត់ល្មមឃ្លៀតបាយឃើញស្គមអត់អុយច្នៃវាស្អុយស្អុយមែនតែសាប់ហ្នឹងថ្ងៃចុះថតអីគេស្ដាច់ស្ដាច់នេះស្ដាច់នេះទៀតនេះកំណត់ពីហ្នឹងហើយជំនាញនេះមិនទេមិនទេមិនទេណៅទេផ្សេងពីនេះសោះ